โกลมาจังต่อต่อเนี่ยตกเจ็บกวาดต่อโกลจ้าจะนอนเฝ้าอยู่របស់ការពីអ្វីដែលប្រកែកជាងគេមាសមានតែមកវងពាក់ជាប់ខ្លួនមកបានហើយបដិទិដ្ឋានមុនព្រះពញាធម្មរាជពាក់ខ្លួនហ្នឹងអមនុស្សមិនហ៊ានបៀតបៀនទេពួកសិលវិជ្ជាធរកើតឡើងពីធ្មប់អាបស្នែងអំពើពាន់ក៏អត់ហ៊ានបៀតបៀនដែរតែមិនមែនពេជ្រទេណាមិនមែនប្រាក់ឯមាសហ่ะហើយមិនបាច់ក្បោះក្បាច់អីទេមូលតលឹងមកពាក់តែមកវងមកជីអីជាប់ខ្លួនហ្នឹងបដិទិដ្ឋានដោយមុនព្រះពញាធម្មរាជហើយទៅពាក់ទៅនឹងវាអត់មានពួកអមនុស្សមករំខានទេព្រោះជាមុនដែលប្រដឹងមាសនៅនឹងឯងហើយការពារហើយអ្នកប្រាថ្នារស់ស៊ីជួយដូរអីក៏ប្រតិឋានតាមនឹងទៅអ្នកប្រាថ្នាដើម្បីការពារសុំសេចក្តីសុខក៏ប្រាថ្នាតាមនឹងទៅខ្សែចង្កេះ1000ខ្សែអត់ស្មើទេលោកហើយបើតอมតាជាម្ដាយគេបានតอมតាជាគេពុកគេបានកុំអត់ទៅចំតែងគេបាញ់បើគាត់តែម្ដាលធម្មតាបាញ់ត្រូវទេនឹងអញ្ចឹងណាហ្នឹងហើយហ្នឹងថាថាពេលពាក់ពេជ្រទៅរិស័យឡើងរិស័យវាតាមតែរិស័យទៅឥឡូវបើគួយតែពាក់ឡើងគ្រប់គ្នាឡើងទៅណាឡើងទៅណាអ្នកផ្លាស់ពាក់ឡើងមកជុំនៅជួបបតិហេតគោះក្លាប់ឡានដែរហ្នឹងមិនអត់មានពេជ្រទេណាហ្នឹងបដិទ្ធិឋានមុនប្រពញ្ញាធម្មរាជនឹងហើយបើគាត់ទៅពាក់លំអវាមិនបានបដិទ្ធិឋានអីតែត្រូវទៅវាអត់ទៅមានអំណាចអីទេបដិទ្ធិឋានសាយកោវាមិនជាប់ខ្លួនទេងុយដេកដេកទៅដោះឲ្យវាទៅបើអញ្ជាហ្នឹងអត់ចេះដោះទេបដិទ្ធិខ្លួនឯងក៏បានអាចទៅចេះមុនប្រពញ្ញាធម្មរាជនឹងសូត្រមន្តនឹងដែរណាសូត្រមន្តប្រាប់ពញ្ញាធម្មរាជនឹងដែរបដាស់ទិដ្ឋានទៅនឹងការមន្តណាវិញអីអត់ទេតាមតាបដាស់ទិដ្ឋានឯងប្រកាន់តែកុំជាម្ដាយគេកុំជាឪពុកគេប៉ុណ្ណឹងទៅនឹងហើយមន្តប្រាប់ពញ្ញាធម្មរាជព្រះប្រមាទោសព្រះអង្គព្រះបរណាព្រះអង្គធ្វើឲ្យបានបើមានមីណាធ្វើឲ្យទៅអត់អីទេគ្រាន់តែបដាស់ទិដ្ឋានទៅនឹងហើយដែលទីឋានដែរមានជាប់ខ្លួនទីតាំងដាក់ជើងទីរបស់ទីឋានរបស់នេះអត់អត់ឡើងទេអត់ឡើងទេមានខ្សែកឲ្យតែមានគាត់ណាស់ពាក់ចំខ្លួនក៏បានដែរលោកអីទេនឹងទុកនងចាស់ទុកគ្រប់ចាប់ខ្លួននឹងចាស់ហ្នឹងហើយដែលទីឋានទៅនឹងហ្នឹងហើយតែមានអាឡែតយកមានដាក់ជើងទីនឹងមួយដែរដាក់ដាក់ណាចំណាំខ្លួនឯងយកបាត់ណាស់ណាយអត់បានទេឡាទីងក្រែងវាមិនឡើងដូចមាសអត់ទេអត់ទេយ៉ាងពេកក៏អត់ដែរណាស់ណាយតែមានគេទេហើយតែមាសតែមុខមាសចឹងស្ដាប់លោកពូមិនចាំតតនេះទុកជាប្រវត្តិដល់កូនចៅជំនាន់ក្រោយមុនព្រះពញ្ញាធម្មរាជទៅអ្នកមគ្គអនកអ្នកកកអអ្នកអកអ្នកអង្គឧបិអនិមហេសិតតាំងសនៈពុទ្ធំអសុទ្ធអដមណដែលជាប៉ុនបោរំបីអ្នកព្រះពញ្ញាធម្មរាជសូមប្រដាស់ទិដ្ឋាននៅលើសវណ្ណាមាសនេះថ្លៃដូចសវណ្ណាសូមណៃនៃព្រះតិតមានពលិទ្ធិពណ៌នេះមាសញ៉ាំងបតពីភ្លឺស្វាងជាដងកាយនេះលោកអានុភាពនៃកិរិយាធម្មសកាពុទ្ធផងបច្ចេកពុទ្ធផងព្រះអរិយបុគ្គលទាំងឡាយផងបទរបស់ទ្រង់ផងភាសាវៈរបស់ទ្រង់ផងព្រាមដែលប្រកបអវិជ្ជាទាំងឡាយផងអិស័យដែលប្រកបអរិទ្ធអភិញ្ញាទាំងឡាយផងសូមឲ្យការរស់នៅរបស់បុគ្គលនៅពាក់នៅមាសនេះជាបុគ្គលរស់នៅដោយសេចក្តីសុខទាំងនៅថ្ងៃអានណាចាសពីសួរបងបងអតិជនរបស់គ្នាចាអឺនេះទឹកជាកម្មៈរបស់យើងទើបតែជំរុញឲ្យក្តៅក្តៅណាបងណាចាភ្ញៀវក៏កំងអរគុណច្រើនមែនទែនណាបងណាសម្រាប់ការកំងហើយសម្រាប់ទឹកជាកម្មៈរបស់យើងហ្នឹងគឺចាខ្សាច់ខាប់ល្អហើយសម្រាប់រសជាតិហ្នឹងគឺផ្អែមឡមឡមគឺអាចពិសាបានគ្រប់វ័យតែម្ដងបងមិនថាចាមិនថាក្មេងអ្នកជំងឺស្ត្រីមានផ្ទៃពោះអីគឺអាចពិសាបានហើយបើសុខភាពខ្លាំងមែនទែនបងហើយសម្រាប់តម្លៃវិញគឺមិនដល់ត្រឹមតែ $3ទេបងណាគឺសាច់ខាប់ល្អហើយធានាធម្មជាតិចាំ 100% ណាបងណាតែជាកម្មតខ្លួនឯងតែម្ដងហើយសម្រាប់សាច់ជាកម្មគឺខាប់ចាដូចខ្ញុំចាប់បញ្ហាជូនបងប្អូនទាំងអស់គ្នាអញ្ចឹងណាបងណាចាទីរួមទៅគឺសាច់គឺខាប់ល្អដូចបងបងបានឃើញអញ្ចឹងណាបងណាចាំចេះតែបងបងគាត់ចង់បានទឹកជាកម្មធម្មជាតិគុំភ្លេចទឹកជាកម្មណាបងណាអរគុណសម្រាប់ការគ្រប់គ្រងរបស់បងប្អូនទាំងអស់គ្នា